អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមានន័យជ្រៅក្រោយដៃគូចម្រៀងលោកខេមឆ្លងកាត់បញ្ហាជាមួយនឹងផលិតកម្មចាស់រួចមកស្រាប់តែតនច័ន្ទសីមាបានពលពាក្យបែបនេះថាចាថាតើតនច័ន្ទសីមាបាននិយាយបែបណាខ្លះនោះជុំវិញរឿងនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ដោយដែលប្រិមត្តបានដឹងហើយថាមូរយៈពេលចុងក្រោយនេះតារាចម្រៀងស្រីតនច័ន្ទសីមាហាក់ដូចជាមានប្រជាប្រិយភាពឡើងកូតខ្លាំងណាស់តាមរយៈបទចម្រៀងដែលចេញថ្មីត្រូវចិត្តមិត្តមិត្តយុវវ័យទាំងចង្វាក់ភ្លេងនិងសាច់រឿងហើយស្រាប់ពេលជាមួយគ្នានេះវិញផងដែរសម្រាប់របស់នាងក៏កាន់តែស្អាតប្លែកខ្លាំងជាងកាលពីមុនឆ្ងាយណាស់ ដោយឡែកនៅមុននេះបន្តិចតារាចម្រៀងស្រីតនច័ន្ទសីមាបានបង្ហោះរូបរបស់ដៃគូចម្រៀងនៅក្នុងផលិតកម្មកាឡាក់ស៊ីណាវ៉ាត្រាគឺលោកខេមដែលទៅតែបញ្ចប់បញ្ហាជាមួយនឹងផលិតកម្មចាស់ដោយតនច័ន្ទសីមាបានរៀបរាប់នៅសារដ៏មានអត្ថន័យថាគ្មានអ្នកណាម្នាក់ដែលអាចជៀសផុតពីបញ្ហាបាននោះទេឪពុកម្ដាយបងប្អូនប្តីប្រពន្ធពេលខ្លះក៏ឆ្លោះគ្នាដែរ ចានក្នុងរាវជាមិនផុតពីការប៉ះទង្គិចទេសំខាន់យើងត្រូវព្យាយាមបញ្ចប់ដោយក្តីស្រឡាញ់និងស្នាមញញឹមតើជីវិតយើងមាន 20 ឆ្នាំប៉ុន្មានដងត្រូវមើលមនុស្សជុំវិញខ្លួនយើងទាំងអស់ក្នុងរូបភាពល្អខុសខ្លះត្រូវខ្លះយកសេចក្តីស្ងប់ដាក់ក្នុងចិត្តនិងអារម្មណ៍ទទួលបាននៅសេចក្តីសុខចាបន្តពីរឿងរ៉ាវលោកខេមត្រូវបានបញ្ចប់នោះ តនច័ន្ទសីមាក៏បានបង្ហាញអារម្មណ៍របស់ខ្លួនក៏ដូចជាសរសេរសារបែបនេះលើកទឹកចិត្តលោកខេមដែលនេះគឺជាការពិនចានក្នុងរាវជាមិនផុតពីការប៉ះទង្គិចគ្នានោះទេដូច្នេះរឿងអ្វីក៏ដោយយើងត្រូវតែចេះអធ្យាស្រ័យគ្នាទៅវិញទៅមកបើអាចអធ្យាស្រ័យបានអធ្យាស្រ័យកុំឲ្យមានរឿងមានបញ្ហាកើតឡើងខឹងខុសខឹងខាន ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា